បាទសូមជម្រាបសួរប្រិយមិត្តជាទីរាប់អានដែលតាមដាននិយម control ឬ channel step up របស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានតាក់ទងទៅនឹងស្រីម៉ាសានឹងការរំភេតរាជធានីភ្នំពេញមិនខុសពីនារីប្រមាណជាង50នាក់ផ្សេងទៀតទេនាងមីឈ្មោះដែលដាក់ដោយ stand up channel របស់យើងខ្ញុំដើម្បីរក្សាតម្លៃរបស់ពួកគាត់កំពុងតរងចាំបរោះមកជ្រើសរើសយកទៅធ្វើសរសៃឬក៏ម៉ាសានៅក្នុងបន្ទប់មួយដោយឡែកដើម្បីជាការងាយស្រួលដល់បរោះក្នុងការជ្រើសរើសជោគនាងមីនិងនារីផ្សេងទៀតត្រូវបានថៃកែតម្រូវឲ្យពាក់ស្លាកលេខសម្គាល់ខ្លួនទាំងនាងមីនិងនារីដតីផ្សេងទៀតបានស្លៀកពាក់និងខោខ្លីៗនិងអាវស្ដើងបញ្ចេញដើមទ្រូងដោយអង្គុយតម្រៀបគ្នាជាជួរតាមថ្នាក់រងចាំអតិថិជនក្នុងបន្ទប់មួយបំភ្លឺដោយភ្លើងពណ៌លឿងឆ្លុះនឹងសាច់ក្នុងហាងម៉ាសាការ៉ាអូខេមួយនៅក្នុងរាជធានីភ្នំពេញផងដែររាល់ថ្ងៃគឺពិបាករកលុយណាស់មិនដូចមុនទេព្រោះឥឡូវខ្ញុំកាន់តែជ្រេដែរហើយនេះគឺជាពាក្យសម្ដីរបស់នាងមីដែលប្រកបរបរម៉ាសាអស់រយៈពេល75ឆ្នាំមកហើយឆ្នាំនេះនាងមីមានវ័យអាយុ30ឆ្នាំជាស្ត្រីមេម៉ាយដែលមានកូន2នាក់រស់នៅក្នុងបន្ទុកជីដូននៅឯខេត្តកំពង់ធំដោយនិយាយមិនលាក់លៀមនាងមីបានបង្ហាប់ឲ្យដឹងថាចៅសពជាស្រីថៅកែបានគិតតម្លៃ6ដុល្លារ2ភ្ញៀវសម្រាប់ម៉ាស្សាមួយក្នុងមួយម៉ោងហើយរូបនាងបានត្រឹមតែ2ដុល្លារប៉ុណ្ណោះនាងបានបញ្ជាក់ថាការធ្វើការ2ម៉ោង 11:30 នាទីទីថ្ងៃរហូតដល់ម៉ោង11យប់ជារៀងរាល់ថ្ងៃជាទូទៅនាងមានភ្ញៀវចន្លោះពី3ទៅ7នាក់និងថ្ងៃខ្លះបាន10នាក់ក៏មានដែរនាងមីបាននិយាយបន្តទៀតថាតាមពិតលុយបានមកពីការម៉ាស្សាមិនប្រមាណទេតែបានមកពីការដេកជាមួយភ្ញៀវប្រុសមកទីនេះភាគច្រើនស្រវឹងហើយមិនមែនមករកតែម៉ាសាទេគឺមករួមភេទតែម្ដងនាងមីបាននិយាយត្រង់ថានាងគិតពីភ្ញៀវពី20ទៅ50ដុល្លារក្នុងការរួមភេទម្ដងប៉ុន្តែភាគច្រើនបានត្រឹមតែ20ទៅ30ដុល្លារតែប៉ុណ្ណោះហើយក្នុងមួយថ្ងៃនាងអាចដេកជាមួយភ្ញៀវបានពី2-3ទៅ5នាក់ដូចនេះនាងអាចរកបានយ៉ាងហោចណាស់ត្រឹម100ដុល្លារក្នុងមួយថ្ងៃថ្មីត្បិតតានាងបម្រើសេវាកម្មផ្លូវភេទក៏ដោយក៏នាងបានអះអាងថានាងតែងតែប្រើស្រោមអនាម័យជានិច្ចនៅពេលដែលរួមភេទម្ដងតែថាក៏នៅតែមានបរិសុទ្ធខ្លះសុំមិនប្រើស្រោមអនាម័យផងដែរតែនាងមិនព្រមព្រោះខ្លាចឆ្លងមេរោគអេដនាងបានបន្តទៀតថាអ្វីដែលខ្ញុំខ្លាចគឺវ័យរបស់ខ្ញុំកាន់តែចាស់សម្រស់កាន់តែអន់ហើយមានកម្លាំងខ្សោយមិនដូចមុនទេដែលប្រុសមិនត្រូវការនៅពេលដែលសួរថាតើនាងខ្លាចនគរបាលចាប់ទេពីការប្រកបមុខរបរនេះនាងបានឆ្លើយយ៉ាងរហ័សថាខ្លាចដែរតែមានថៅកែជួយការពារហើយបើមានប៉ូលីសមកចាប់មានគេប្រាប់ឲ្យដឹងមុននេះគឺជាពាក្យសម្ដីរបស់នាងមីផងដែរនាងមីគឺជានារីម្នាក់នៅក្នុងចំណោមនារីរាប់ម៉ឺននាក់ដែលបម្រើសេវាកម្មផ្លូវភេទសេវាប្រើសេវាកម្មកំសាន្តដែលជាគ្រឹះស្ថានទាំងនោះមានហាងម៉ាសាហាងកោសខ្យល់ហាងការ៉ាអូខេប៊ីការ្ដិនរង្គសាលក្លឹបរាត្រីនិងកន្លែងស៊ីផឹកស៊ីរួមច្រៀងរួមជាច្រើនទៀតនៅក្នុងទូទាំងប្រទេសកម្ពុជាយើងបាទព័ត៌មានទី1នេះក៏បានបញ្ចប់ផងដែរតកតងទៅនឹងស្រីម៉ាសានិងការរំភេតឥឡូវយើងចូលទៅព័ត៌មានទី2ដែលតកតិនទៅនឹងការលួចលាក់លោកខ្លួនតាមបណ្ដាញសង្គម Facebook កាន់តារិកដូដាលគណៈពេលដែលសមត្ថកិច្ចរឹតបន្តឹងរាជធានីភ្នំពេញនៅក្នុងសម័យកាលដ៏ទំនើបបច្ចុប្បន្ននេះមនុស្សជាច្រើនពេញនិយមដោយប្រើករណី Facebook ដើម្បីជាមធ្យោបាយទំនាក់ទំនងទៅកាន់មិត្តភ័ក្តិដោយការបង្ហោះរូបភាពផ្សេងៗបង្អួតគ្នាទៅវិញទៅមកជាការកំសាន្ត
ប៉ុន្តែគេសង្កេតឃើញថាយុវតីជាច្រើនបានបង្ហោះរូបភាពសិចស៊ីរបស់ខ្លួនជាសាធារណៈហាក់ដូចមិនសំចៃអត្ថកម្មាំងរបស់ខ្លួនឡើយតាមការអង្កេតក្នុងរយៈពេលចុងក្រោយនេះមានការលេចឡើងនៅរូបភាពសិចស៊ីស្រាប់ស្រាលរបស់យុវតីយុវនារីខ្មែរមួយចំនួនដែលកំពុងតែធ្វើឲ្យស៊ីអារម្មណ៍បរិបរោះផងដែរក្រុមនារីទាំងនោះតែទំនងជាស្ត្រីអ្វីក្មេងលោកខ្លួនបែបលាក់លួចលាក់តាមបណ្ដាញសង្គមខ្វះមិនបានមួយនេះនៅពេលដែលមានមនុស្សម្នានាំគ្នាចាប់យកមធ្យោបាយទំនាក់ទំនងតាម Facebook កាន់តែច្រើនឡើងច្រើនឡើងនារីរកខ្លួនដែលកាន់តែមានភាពវៃឆ្លាតក៏មិនបង្អង់ឲ្យបាត់ឱកាសនៃការរកស៊ីរបស់ពួកគេដែរដើម្បីជំនួយឲ្យការបក់ដៃឬក៏មានម៉ាយយ៉ែមជួយរកម៉ូយឲ្យនោះពួកគេឥឡូវអាចរកស៊ីដោយខ្លួនឯងតាមរយៈបណ្ដាញសង្គម Facebook ដ៏ធំមួយនេះដោយស្ងាត់ស្ងាត់ផងដែរនារីវ័យក្មេងទាំងនេះបានប្រើករណី Facebook ផ្ទាល់ខ្លួនជាមធ្យោបាយក្នុងការទំនាក់ទំនងនិងការចរចាជាមួយអតិថិជនព្រោះការរកស៊ីលួចលាក់តាមបច្ចេកវិទ្យាទំនើបនេះអាចធ្វើឲ្យពួកគេផុតពីការរិះគន់ចរន្តនេះបានកើតឡើងកាន់តែច្រើនឡើងច្រើនឡើងធ្វើឲ្យពួកនាងនាងបរោះក៏មានដែរបានដាក់រូបភាពស្អាតស្អាតបែបរូបសិចស៊ីនិងការទំនាក់ទំនងជាមួយប្រុសឬក៏ស្ត្រីដែលចង់រកសេវាកម្មផ្លូវភេទនោះហើយក៏ឃើញកើតមានឡើងជារឿងជាហោហាយផងដែរស្ត្រីខ្លះហ៊ាននិយាយត្រង់ត្រង់ខណៈស្រីស្អាតខ្លះធ្វើការណាត់ជួបសន្សំសន្សំដូចជាការជួបគ្នាបរិភោគអាហារពេលថ្ងៃត្រង់ពេលល្ងាចជាដើមតម្លៃនៃការរួមភេទជាមួយពួកគេមានការប្រែប្រួលពីម្នាក់ទៅម្នាក់ទៀតដោយជាមធ្យមចន្លោះពី20ទៅ100ដុល្លារពេលខ្លះអាចលើសតម្លៃនេះផងដែររហូតទុកជាការចិញ្ចឹមទៀតផងជាក់ស្ដែងមានសង្គមមានបណ្ដាញសង្គម Facebook ជាក្រុមជាក្រុមជាច្រើនត្រូវបានគេបង្កើតឡើងដើម្បីឲ្យសមាជិកចូលរួមលេងជាសម្ងាត់ដែលគេហៅថាក្រុមអត្ថកម្បាំងក្នុងនោះដែរគេឃើញមានសមាជិកជាច្រើនបានបង្ហោះនៅអក្សរអក្សរនិងរូបភាពបែបស្រាប់ស្រាលក្នុងន័យនិងគោបំណងបម្រើសេវាកម្មផ្លូវភេទតែម្ដងភាពរីកចម្រើននៃបច្ចេកវិទ្យាបានផ្ដល់ឱកាសកាន់តែច្រើនដល់អ្នកប្រកបរបរផ្លូវភេទតាមបណ្ដាញសង្គម Facebook មួយនេះផងដែរអាចឃោសនាជាផលិតផលឬក៏ជាសេវាកម្មនៃមុខរបររបស់ខ្លួនដោយងាយជាទីបំផុតបច្ចុប្បន្នគេនៅតែមិនទាន់ឃើញមានសមត្ថកិច្ចនៅឬក៏ស្ថាប័នជំនាញណាមួយមានវិធីនៃការទប់ស្កាត់ទៅលើចំណុចដូចរៀបរាប់ខាងលើនេះទេគណៈពេលដែលសកម្មភាពទាំងនោះបាននឹងកំពុងតែរីកចម្រើនយ៉ាងខ្លាំងឡើងខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃព្រោះវាអាចធ្វើឲ្យយុវជនយុវតីខ្មែរធ្លាក់នៅក្នុងបេសកកម្មអាជីវកម្មជួញដូរផ្លូវភេទដោយមិនដឹងខ្លួនផងដែរនឹងអាចកើតឡើងការប្រព្រឹត្តអំពើអនាចារផ្សេងផ្សេងរួមនឹងអំពើហិង្សាការចាប់រំលោភជាដើមឡាបើមិនទប់ស្កាត់នោះទេវានឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ទំនៀមទម្លាប់ប្រពៃណីសិលធម៌របស់ខ្មែរយើងនិងសេចក្តីថ្លៃថ្នូររបស់ជាតិទាំងមូលក៏អាចថាបានដែរបាទព័ត៌មានរបស់យើងខ្ញុំនៅថ្ងៃនេះក៏បានបញ្ចប់ផងដែរតាក់ទងទៅនឹងការលួចលាក់លោកខ្លួនតាមបណ្ដាញសង្គម Facebook កាន់តែរីកដុះដាលគណៈពេលដែលសមត្ថកិច្ចកំពុងតែរឹតបន្តឹងហើយខ្ញុំសូមអរគុណច្រើនចំពោះការតាមដានរបស់បងប្អូនមកលើវីដេអូមួយនេះដើម្បីបន្តបាននៅព័ត៌មានបន្ថែមព័ត៌មានផ្សេងៗដូចជាសិល្បៈតារាសង្គមនិងអំពើផ្សេងៗនៅក្នុងសង្គមឬក៏នៅក្នុងពិភពលោកទាំងមូលសូមជួយចុច Subscribe លើ Channel របស់យើងខ្ញុំផងដើម្បីទទួលបាននៅព័ត៌មានទាំងនោះបន្តទៀតសូមអរគុណក៏សូមជម្រាបលាចំពោះការចំណាយពេលរបស់បងប្អូនដ៏មានតម្លៃមួយនេះ